តសង្គមជាតិទីគោរពអបអនិយោរដ្ឋមន្ត្រីសុខាបានណែនាំឲ្យពិនិត្យបញ្ចុះដំឡៃធ្វើលិខិតឆ្លងដែនជូនប្រជាពលរដ្ឋខណៈបច្ចុប្បន្នមានដំឡៃ115ដុល្លារការណែនាំយ៉ាងដូច្នេពីសំណាក់អបអនិយោរដ្ឋមន្ត្រីសុខាបានធ្វើឡើងនៅព្រឹកថ្ងៃទី4ខែកញ្ញាឆ្នាំ2023ក្នុងឱកាសជួបសំណេះសំណាលជាមួយថ្នាក់ដឹកនាំក្រសួងមហាផ្ទៃ លោកអភិសន្តិបណ្ឌិតសសុខាអពនិយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីกระทรวงហាផ្ទៃបានណែនាំឲ្យសិក្សានិងវិនិត្យតិទិភាពជាក់ស្ដែងដើម្បីបញ្ចោះតម្លៃសេវានៅក្នុងការធ្វើលិខិតឆ្លងដែនជូនប្រជាពលរដ្ឋខណៈបច្ចុប្បន្នមានតម្លៃ115ដុល្លារ ការណែនាំរបស់លោកអភិសន្តិបណ្ឌិតសុខាត្រូវបានធ្វើឡើងនៅព្រឹកថ្ងៃទី4ខែកញ្ញាឆ្នាំ2023នៅក្នុងឱកាសជួបសំណេះសំណាលជាមួយនឹងថ្នាក់ដឹកនាំក្រសួងមហាផ្ទៃនៅក្នុងជំនួបនោះអបនិយុត្តិរដ្ឋមន្ត្រីសុខាបានលើកឡើងថាតម្លៃសេវានៅក្នុងការធ្វើលិខិតឆ្លងដែនរបស់កម្ពុជាហាក់មានតម្លៃខ្ពស់ជាងបណ្ដាប្រទេសជិតខាងមួយចំនួនដូច្នេះហើយដើម្បីសន្ទួលដល់ប្រជាពលរដ្ឋ មានតម្រូវការចាំបាច់នៅក្នុងការធ្វើលិខិតឆ្លងដែនស្ថាប័នជំនាញពពន់គួរសិក្សាលើកានេះដើម្បីអាចបញ្ចោះដំឡៃកម្រិតណាមួយជូនដល់ប្រជាពលរដ្ឋអបនយោរដ្ឋមន្ត្រីសុខាបានថ្លែងយ៉ាងដូចនេះថាចំពោះលិខិតឆ្លងដែនខ្ញុំគិតថាយើងគួរសិក្សាដើម្បីទម្លាក់ដំឡៃជាងនេះបន្តិចខណៈបច្ចុប្បន្នមានដំឡៃជាង100ដុល្លារ គོ་ជម្រាបផងដែរថាលិខិតឆ្លងដែនគឺជាឯកសារដ៏ចាំបាច់មួយសម្រាប់ប្រជាពលរដ្ឋដែលមានបំណងធ្វើដំណើរទៅក្រៅប្រទេសបច្ចុប្បន្នសេវាក្នុងការធ្វើលិខិតឆ្លងដែនមានតម្លៃ115ដុល្លារដោយប្រើប្រាស់រយៈពេលមួយខែនៅក្នុងនោះក៏មានតម្លៃផ្សេងទៀតទៅតាមប្រភេទលឿនតាមដំណើរការរបស់ប្រជាពលរដ្ឋផងដែរលិខិតឆ្លងដែនទាំងអស់មានសុពលភាព10ឆ្នាំក្នុងការប្រើប្រាស់